នេះគឺជាផ្ទាំងគំនូរ Mona Lisa ដែលជាផ្ទាំងគំនូរមានតម្លៃថ្លៃជាងគេបំផុតមួយនៅលើពិភពលោកពោលគឺមានតម្លៃជាង860លានដុល្លារឯណោះកំងទិញបន្លែផ្លែឈើត្រីសាច់គ្រប់មុខពីហាងផ្សារខ្មែរផ្សារខ្មែរគិតគូរពីសុខភាពអតិថិជនច្រើនជាងប្រាក់ចំណេញទាំងគំនូរមួយប្រភេទនេះត្រូវបានគេចាត់ទុកថាជាសិល្បៈដ៏ចំណានមួយដែលកើតឡើងពីការស្រមើស្រមៃគំនិតច្នៃប្រឌិតទេពកោសលនិងការព្យាយាមអំណត់អត់ធ្មត់របស់វិចិត្រករនៅពេលដែលគំនូរមួយផ្ទាំងមានបង្កប់នូវសិល្បៈកាន់តែខ្ពស់នោះតម្លៃរបស់វាក៏កាន់តែថ្លៃផងដែរជាក់ស្ដែងសម្រាប់គំនូរ Mona Lisa ដែលត្រូវបានគូរដោយវិចិត្រករជនជាតិអ៊ីតាលីគឺលោក Leonardo da Vinci កាលពីចន្លោះឆ្នាំ1503ដល់ឆ្នាំ1506មកទល់នឹងពេលបច្ចុប្បន្ននេះវាមានតម្លៃរហូតទៅដល់ជាង860លានដុល្លារឯណោះជាមួយគ្នានេះផងដែរយើងនឹងលើកយកចំណុចអាចកំបាំង5ពីផ្ទាំងគំនូរ Mona Lisa ដែលមនុស្សស្ទើរទូទាំងពិភពលោកមិនធ្លាប់បានដឹង1តើគំនូរ Mona Lisa ជាគំនូរស្ត្រីមានផ្ទៃពោះឬនៅឆ្នាំ2005ក្រុមអ្នកវិទ្យាសាស្ត្រកាណាដាមួយក្រុមបានប្រើបច្ចេកវិទ្យា Scan Laser និង Infrared ដើម្បីផលិតចេញរូប 3D នៃផ្ទាំងគំនូរទាំងមូលការ Scan ទាំងនេះបានបង្ហាញភស្តុតាងឲ្យឃើញថាដៃស្ត្រី Mona Lisa ដែលបានដាក់ពីលើពោះរបស់នាងគូផ្សំជាមួយនឹងស្រមោលបន្ថែមផងនោះគេសន្មតថានាងអាចនឹងមានកូនឬទើបតែសម្រាលកូនរួច2តើគំនូរ Mona Lisa គឺជារូបវិចិត្រករ Leonardo da Vinci ខ្លួនឯងដែលជាមនុស្សប្រុសដែរឬទេមានបណ្ដាក្រុមអ្នកវិភាគស្រាវជ្រាវមួយចំនួនទៀតបានលើកឡើងថាគំនូរ Mona Lisa នេះគឺជារូបរបស់លោក Leonardo da Vinci ផ្ទាល់តែម្ដងប៉ុន្តែគំនូរនេះគូក្នុងនាមជាមនុស្សស្រីទៅវិញដែលហេតុថាយោងទៅតាមការសិក្សាវិភាគរូបតាមបែប Digital គេសង្កេតឃើញទម្រង់មុខក៏ដូចជាភិនភាគខ្លះទៀតគឺមានលក្ខណៈស្រដៀងខ្លាំងទៅនឹងលោក Leonardo da Vinci ដែលជាវិចិត្រករគូររូបនេះទាល់តែម្ដង3ពិបាកបែងចែកថានាងញញឹមឬមិនញញឹមអាចកំបាំងមួយដែលមនុស្សភាគច្រើនមិនសូវចាប់អារម្មណ៍គឺរូបគំនូរមួយនេះបានធ្វើឲ្យមនុស្សយល់ឃើញខុសៗគ្នាមនុស្សមួយចំនួនគិតថាគំនូរមួយផ្ទាំងនេះគឺបង្ហាញពីស្នាមញញឹមរីឯអ្នកខ្លះទៀតថារូបនេះគឺនាងមិនបានញញឹមនោះទេប៉ុន្តែនៅចុងឆ្នាំ2005អ្នកវិទ្យាសាស្ត្រជំនឿហូឡង់ម្នាក់មកពីសាកលវិទ្យាល័យអាំស្ទើដាំបានប្រើកម្មវិធីកុំព្យូទ័រដ៏ទំនើបមួយដើម្បីស្ទង់អារម្មណ៍របស់គំនូរ Mona Lisa ដែលវិចិត្រវិជានោះបានបង្ហាញថាគំនូរមួយនេះមានបង្កប់នៅស្នាមញញឹមប្រកបដោយភាពរីករាយចំនួន 83% ខ្ពើមរអើម 9% អារម្មណ៍ភ័យខ្លាច 6% អារម្មណ៍ខឹង 2% អារម្មណ៍ធម្មតា 1% និងភាពភ្ញាក់ផ្អើល 0% បើទោះបីជាយ៉ាងណាក៏ដោយស្នាមញញឹមរបស់ Mona Lisa គឺជាប្រធានបទនៃការបកស្រាយជាច្រើនដែលមានភាពខុសប្លែកគ្នាជាច្រើនផងដែរអ្នកស្រាវជ្រាវជាច្រើនបានព្យាយាមពន្យល់ពីមូលហេតុដែលស្នាមញញឹមរបស់នាងត្រូវបានមើលឃើញថាប្លែកពីមនុស្សទូទៅ4រោមចិញ្ចើមនិងរោមភ្នែកអាចកំបាំងមួយទៀតគឺយើងពិបាកសន្និដ្ឋានខ្លាំងណាស់អំពីរោមចិញ្ចើមនិងរោមភ្នែករបស់នាងថាតើវិចិត្រករពិតជាបានគូររោមចិញ្ចើមនិងរោមភ្នែករបស់នាងដែរឬទេយ៉ាងណាមិញកាលពីឆ្នាំ2007លោក Pascal Cot ដែលជាវិចិត្រករនិងអ្នកស្រាវជ្រាវរបកកំភើញថ្មីៗជនជាតិបារាំងលោកបាននិយាយថាគាត់បានប្រើកាមេរ៉ាដែលមានគុណភាពខ្ពស់បំផុតដែលអាចពង្រីករូបភាពរហូតទៅដល់24ដងលោកបានរកឃើញស្នាមសរសៃជក់នៅផ្នែកខាងឆ្វេងនៃភ្នែករបស់នាងដូច្នេះលោកក៏បានធ្វើការសន្និដ្ឋានថាវិចិត្រករ Leonardo da Vinci ពិតជាបានគូរចិញ្ចើម
មនិងរួមភ្នែកឲ្យម៉ូណាលីសាពិតមែនប៉ុន្តែវាអាចនឹងរលុបបាត់ទៅវិញបន្តិចម្ដងបន្តិចម្ដងនៅពេលដែលមាននរណាម្នាក់ធ្វើការជូតសម្អាតគំនូរនេះដោយមិនមានភាពប្រុងប្រយ័ត្នខ្ពស់5គំនូរមួយនេះធ្លាប់ត្រូវបានចោលលួចកាលពីអំឡុងឆ្នាំ1900គំនូរមួយនេះមិនសូវមានភាពល្អរបាញ់ខ្លាំងដូចពេលបច្ចុប្បន្ននោះទេប៉ុន្តែមានចៅម្នាក់បានលួចយកគំនូរដ៏មានតម្លៃមួយផ្ទាំងនេះទៅកាលពីថ្ងៃទី21ខែសីហាឆ្នាំ1911ប៉ុន្តែភ្លាមៗមិនមាននរណាម្នាក់ចាប់អារម្មណ៍ចំពោះការបាត់នេះនោះទេក្រោយពេលដែលដឹងថាគំនូរមួយផ្ទាំងនេះត្រូវបានចោលលួចបាត់សារព័ត៌មានល្បីៗជាច្រើនជំនួញពិភពលោកក៏បានចុះផ្សាយពីការបាត់នេះផងដែរពីឆ្នាំមុនទៅទើបគេទទួលដំណឹងពីផ្ទាំងគំនូរមួយនេះដោយគេស្រាវជ្រាវដឹងថាចៅម្នាក់ដែលលួចផ្ទាំងគំនូរនេះគឺមានឈ្មោះថាពេរូជីនៅពេលដែលតុលាការបានចោទសួរពីមូលហេតុដែលជំរុញឲ្យគេហ៊ានលួចផ្ទាំងគំនូរដែលស្ថិតនៅក្នុងសារមន្ទីរនោះគេបានផ្ដល់ចម្លើយដល់គួរឲ្យហ៊ុះចិត្តមួយថាគាត់បានលងសម្រស់ម៉ូណាលីសាក្រោយមកគំនូរមួយផ្ទាំងនេះត្រូវបានលោកដាវិនស៊ីបានដាក់លក់ឲ្យស្ដេចបារាំងព្រះនាមហ្វ្រង់ស៊ួរមួយហើយគំនូរម៉ូណាលីសានេះត្រូវបានដាក់តាំងបង្ហាញសារជាថ្មីនៅក្នុងសារមន្ទីរដ៏ល្បីមួយនៅក្នុងប្រទេសបារាំងឈ្មោះថាឡូរេវ៉នចាប់ពីពេលនោះហើយដែលគំនូរមួយផ្ទាំងនេះចាប់ផ្ដើមមានភាពល្បីល្បាញកាន់តែខ្លាំងឡើងរហូតមកដល់ពេលបច្ចុប្បន្នបើសិនជាចូលចិត្តរាល់ការផលិតវីដេអូរបស់យើងខ្ញុំសូមកុំភ្លេចចុច Like Page និងចុច Subscribe Channel YouTube Business Cambodia ម្នាក់មួយផងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗ